ហើយព្រះធម៌ព្រះវិន័យក៏ដូចចឹងដែរមិនមែនគ្រាន់តែតាកាន់ទៅរៀនហើយបោះសភៅចោលព្រុសនោះរាប់ថាជាអ្នកចេះទេចេះតែសម្បកទេបន្តតែរៀនដោយគោរពទៅទៀតណោះសម័យអាត្មានៅបួសជាសាមណេរអីនៅឡើយគ្រូអាត្មាអីលោករក្សាសភៅលោកបានយូរណាស់ហើយក្មេងទៅសម្បូរទៅរៀនតែមួយថ្ងៃសភៅខូចដែរគឺដើមមកទេរៀនសភៅនោះស្អាតភ្លឹងរហូតដល់តពុកកណ្ដាស់ហើយអញ្ចឹងគាត់ចេះចេះប្រកាសចាស់ពីដើមចាំចាំមិនងាយភ្លេចទេហើយតែយើងឥឡូវធររៀនចេះចប់ហើយកុំសូត្រតែមួយឆ្នាំគេសូត្រមកលើលើតែហ្មងរោមឃើញទេតែចាស់ពីដើមអត់ទេតែគាត់រៀនហើយចាំមិនងាយភ្លេចនៅចំនួនអាត្មាបួសជាសាមណេរមានលោកតាខ្លះលោកចាស់ហើយណាមកបួសណាអាយុលោក70 80ហើយសត្វបរិទ្ធ12មេលោករៀន2ខែចប់អស់ពឹស្ដាលោករៀនតែមួយខែកន្លះអស់សូត្រសត្តបករណធម៌7សូត្រតាមបែបវិន័យក៏ចេះសូត្រតាមបែបព្រះអភិធម្មក៏ចេះសូត្រតាមបែបប្រសូតក៏ចេះលោកតាខ្លះលោកប្រកែក៏លោកព្រោះអាស្រ័យលោកគោរពបានយល់ធម៌ក្រៅអំពីបុគ្គលប្រឹងប្រែងខ្លួនឯងនឹងហេតុទី4នោះគឺ ឆ្នាំខ្ញុំគឺខុសគ្នាទាំងអស់ដើមឈើខុសគ្នាប្រើខុសគ្នាទាំងអស់អត់មានចេះវល់អាកញ្ចប់អីនេះទៅនោះទៅអត់ទេមកកញ្ចប់គឺឬដងបាតគឺកាពះពវៀនផ្សេងផ្សេងគ្នាទាំងអស់ឬដងច្រមុះថ្ងៃនេះខ្ញុំសូមបញ្ជាក់ឬដងច្រមុះគឺអាសាផ្ដាស់សាយសវាងភ្នែកនិងអាសាកដាស់និងប៉ះចង្ហាប៉ះម៉ាស៊ីនត្រជាក់អីហ្នឹងពិបាកណាស់បាក់ហ្មងគឺថប់ដង្ហើមមើលអាសាកដាស់ មកពីព្រះដែលមានពភិមិនអាចឲ្យទៅបានគេមិនអាចប្រោះសត្វលោកដែលមិនមាននិស័យយើងកុំឆ្ងល់ថាហេតុអីណែរឿងនេះមានអ្នកចូលចិត្តរឿងនោះមិនមានអ្នកចូលចិត្តយើងគិតមើលព្រះដ៏មានពភិដែលជាសាស្តារបស់យើងទេវតាក៏កោតក្រែងមាព្រំទាំងឡាយក៏កោតក្រែងនៅមាននាងចិញ្ចាមានវិការដើរតួធ្វើជាអ្នកដែលព្រះដែលមានពភិចាប់រំលោភមានកអីចឹងទៅទៅចោតប្រកាន់ព្រះអង្គនាងសុនរីអីជាដើមមេព្រាមដែលចងជាថាជា500បទទៅជេរព្រះដែលមានពភិមានពួកសំណាក់អាចារ្យទាំងសំណាក់អាចារ្យក្រៅសាសនាមានអឺនិក្រន្ទនេតបុត្របរណកសបៈអីជាដើមនឹងមិនចេះថ្លានឹងព្រះអង្គដែរអញ្ចឹងព្រះអង្គមិនអាចទៅជួយអ្នកដែលមិនមានឧបនិស្ស័យធ្លាប់សន្សំមកក្នុងសំណាញ់ពុទ្ធញាណឲ្យបានរួចចាក់ទុកឬឲ្យជួយផុតអំពីរឿងផ្សេងៗនឹងមិនបានទេចឹងហើយយើងទាំងឡាយបើចង់តន់ព្រះចង់ឲ្យព្រះបានជួយយើងទាំងអស់គ្នាឲ្យផុតអំពីទុក្ខបន្តតែយើងសន្សំឧបនិស្ស័យឲ្យព្រះដែលមានពភាអាចប្រោះបានគឺសន្សំនៅទានសិលភាវនាការស្ដាប់ធម៌ឯជាដើមនឹងឯងហើយដូចជារាល់ថ្ងៃអញ្ចឹងដែលយើងចេះតែស្រែកអ្នកខ្លះស្រែកឲ្យទេវតាជួយទៅក៏បានសេចក្តីសុខចម្រើនអ្នកខ្លះស្រែកឲ្យទេវតាជួយទៅក៏មិនបានសេចក្តីសុខចម្រើនព្រោះអ្នកខ្លះបានសន្សំពូជគឺធ្លាប់សន្សំនិស្ស័យឲ្យទេវតាជួយទៅដល់តែមានការអីគេចេះតែជួយឲ្យបានទៅដល់តែអ្នកខ្លះមិនបានសន្សំឧបនិស្ស័យឲ្យទេវតាជួយទេអត់ទេ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំថ្ងៃនេះឆាយចម្រិនជាគ្រូផ្សំថ្នាំខ្មែរកាពះវៀននិងដងបាតថ្ងៃនេះខ្ញុំសូមបកស្រាយពីជំងឺដងបាតនិងកាពះពវៀនព្រោះបងប្អូនកើតច្រើនណាស់ខ្ញុំចង់បងប្អូនជាហើយអ្នកកើតដំបូងគឺមិនដឹងទេវាចេះតែចុកឆ្អល់ជាប្រចាំទាស់ចំណីទៅកាហាយគូតលមាស់គូតអញ្ចឹងណា ដល់ពេលអញ្ចឹងសូមបងប្អូនអឺ ឲ្យគេជួយណាដោយតែយើងមិនធ្លាប់ទៅជួយគេផងស្រាប់តែផ្ទះយើងនៅជិតផ្ទះគេស្រាប់តែផ្ទះគេមានភ្លើងឆេះគេស្រែកឲ្យយើងជួយទៅពលុតផងយើងឈរធ្វើមិនដឹងឈរក៏ពាត់ដៃមើលថ្ងៃក្រោយពេលភ្លើងឆេះផ្ទះយើងវិញប្រកាសណាស់ថាគេនឹងធ្វើអញ្ចឹងដូចគ្នាយ៉ាងណាមិញសភាវៈរួមលោកហ្នឹងមនុស្សទេវមានព្រមមានសភាពជួយគ្នាទៅវិញទៅមកដោយកិច្ចដែលគួរធ្វើតែបើសិនជាយើងមិនបានសន្សំនៅកិច្ចនៅហេតុដែលជាបច្ច័យឲ្យគេជួយទេក៏អត់មានតែអ្នកណាទៅជួយយើងបានទេអញ្ចឹងអាស្រ័យលើការសន្សំរបស់យើងអញ្ចឹងទៅខ្ញុំបកណាខ្ញុំចេះតែលោកទាំងឡាយដែលមកនេះសឹកតែជាអ្នកមានទុកហើយហើយខ្ញុំបកណាខ្ញុំមិនអាចជួយថាមួយម៉ាត់ឲ្យបបាត់ទុកទាំងអស់គ្នានោះទេបើសិនជាថាមួយម៉ាត់ឲ្យបាត់ទុកអង្គុយថាវិញមិនបាច់ដើរជួបទេស្រួលដាក់មេក្រូអញ្ចឹងទៅថាឲ្យឲ្យឲ្យជាទាំងអស់គ្នាឬក៏ឲ្យសុខទាំងអស់គ្នាទៅតែរឿងទាំងអស់នោះវាវាមិនអាចអញ្ចឹងទៅបានទេវាអាស្រ័យលើយើងដែរអាស្រ័យលើយើងអាស្រ័យលើយើងថាសន្សំពូជនំដែរអត់ពូជសុខដែរអត់ពូជសុខហ្នឹងគឺសន្សំមកមិនបានដល់ខ្ញុំកណាខ្ញុំចេះតែប្រាប់ថាឲ្យលោកទាំងឡាយគោរពព្រោះការគោរពនឹងឲ្យនាំមកនៅសេចក្តីសុខយោះកើតព្រោះតែសេចក្តីគោរពសេរីកើតក៏ព្រោះតែសេចក្តីគោរពឥឡូវបើគេមិនគោរពយើងតែយើងមានសេរីទេមានយោះទេអត់ទេយោះកើតទៅបានអាស្រ័យតែគេគោរពយើងមិនយើងមានយោះសេរីកើតទៅបានអាស្រ័យតែយើងមានសេរីទៅអាស្រ័យតែគេគោរពហ្នឹងហើយទៅហៅថាសេរីសួស្តីដែលយើងមានបុណ្យបារមីដែលយើងតម្កង់តម្កើងទៅជាអ្នកមាន ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនេះឆាយចម្រើនជាគ្រូផ្សំថ្នាំក្បែរកាហ្វេអាវីនៅដងបាតថ្ងៃនេះខ្ញុំសូមបកស្រាយពីជំងឺដងបាតព្រោះជំងឺនឹងកើតដំបូងវាធ្វើទុកវាអត់ដឹងទេវាគ្រាន់តែចុកពោះឆ្អល់ពោះបាក់បាត់ជើងហើយថ្ងៃណាតោះចំណៃវាក៏ហាយគូតវាលមាស់គូតហើយមានថ្ងៃណាលមួកវាហឹងក្តៀនដល់អញ្ចឹងវាទៅជាកកាត់មកវាទៅជាឈាមមានឈាមម្ដងម្កាលលមាស់ហ្នឹងលមាស់ហ្នឹងមានឈាមម្ដងម្កាលធ្វើឲ្យយើង តាំងពោះឆ្អល់ពោះពិបាកបាត់ជើងអង្គុយបាត់ជើងញ៉ៃដងមែនប៉ុន្តែវាតិចតែអញ្ចឹងអ្នកដែលអាសាក្តៀនហ្នឹងអ្នកដែលអាសាបត់ជើងមកក្តៀនលមួកមកក្តៀនហ្នឹងអ្នកនឹងហើយនឹងបញ្ហាចំពោះមុខគឺដងបាតដល់អញ្ចឹងបងប្អូនកើតដំបូងមិនដឹងទេវាគ្រាន់តែថប់ដង្ហើមធ្វើឲ្យយើងពិបាកបាត់ជើងអអាសាងឹតមុខចុកឆ្អឹងខ្នងរួយកហើយអនិយាយរួមគឺកាពះហើយពវៀនគឺធ្វើទុកខ្លាំងហ្មងដល់យូរយូរវាទៅជាជំងឺដងបាតដោយសារលមួកយើងវាក្តៀនពេកដល់អញ្ចឹងអ្នកអង្គុយយូរច្រើនម៉ោងហ្នឹងគោមានបញ្ហាចំពោះមុខគឺរឿងដងបាតដល់អញ្ចឹងដំបូងវាឈឺចង្កេះហ្នឹងចុកឆ្អឹងខ្នងចុកឆ្អឹងខ្នងបាត់ឲ្យផុតនេះហើយកហ្នឹងក៏ចេះតែហួយដែរហើយភ្នែកស្វាងសម្រានគោមិនសូវលក់មួម៉ៅច្រើននឹងស្មុកស្មាញអារម្មណ៍មិនស្រស់ស្រាយស្បែកក៏មិនស្អាតភ្លឺថ្លាដែរដល់អញ្ចឹងធ្វើឲ្យយើងពិបាកក្នុងខ្លួននិយាយរួមក្នុងមួយយប់ជួនណាអ្នកខ្លះសម្រានអត់បានទេដោយសារជំងឺហ្នឹងថប់ដង្ហើមហើយនឹងឆ្អល់ពោះនឹងហូបអីគ្មានគ្មានឆ្ងាញ់អណ្ដាតនឹងអណ្ដាតយើងសអណ្ដាតនឹងគេហៅផ្សិតអណ្ដាតនឹងអណ្ដាតសហូបអីគ្មានជាតិនឹងដោយសារក្តៅយូរអាសាងឹតមុខស្វាងភ្នែកហួយសក់ស្កូវសក់ហើយអ្នកមានផ្ដួចមានមុនអីហ្នឹងអត់ចង់រៀបទេអ្នកមានជំងឺហ្នឹងផ្ដួចបើថាមុនអាមុនគេហៅមុនដបោកមុនអីហ្នឹងគឺតែផ្ដួចក្រហមមុខលើយើងហើយគឺអត់ចង់រៀបដោយសារសាច់យើងវាក្តៅជាប្រចាំដល់ពេលអញ្ចឹងបើហូបថ្នាំខ្ញុំទៅគឺទី1គឺថ្នាំកាពះនេះគឺសម្រាប់ឲ្យដើរខ្យល់ស្រួលត្រជាក់សាច់សាច់យើងភ្លឺថ្លាស្អាតហើយយើងសម្រានក៏បានហើយងឹតមុខស្វាងភ្នែកក៏កាត់បន្ថយចុកឆ្អឹងខ្នងក៏បាត់ហើយរួយចង្កេះក៏បាត់ដែរហើយសំខាន់តមថ្នាំឬដងបាតនេះគឺសម្រាប់ហូបមួយថ្ងៃពីរពែងអាកោមួយផឹកមួយល្ងាចក្រោយបាយទិញតែមួយឈុតគឺជាហើយប្រហែលឆ្នាំគឺជាដែរឲ្យទៅតមប៉ុន្តែកាពះនេះអត់មានជាតិល្វីងជាតិចត់ទេអានឹងគេដាំទឹកហូបក្នុងមួយកញ្ចប់បាន3 10ថ្ងៃទៅកន្លះខែក្នុងមួយកញ្ចប់ហ្នឹងអត់មានជាតិល្វីងជាតិចត់ទេហើយបកឡើងឈ្ងុយហើយស្រួយគួរឲ្យចង់ហូបហូបទៅលឿនគឺកាពះហ្នឹងហ្មង ទី1កាពះនឹងឲ្យវាស្រួលត្រជាក់ពោះដើរខ្យល់ស្រួលដោយសារថ្នាំឫសដូងបាតនេះអានឹងវាសម្រាប់ស្វិតឫសដូងផ្លូវលមួកវាស្រឡះទៅយើងហូបថ្នាំកាពះនេះវាលឿនដោយសារផ្លូវលមួកវាស្រឡះដល់អញ្ចឹងទិញតែមួយឈុតក៏ជាហើយប្រហែលឆ្នាំក៏ជាតែមួយឈុតនឹងទេសំខាន់បងប្អូនតមដែរតមរយៈពេលខ្លីទេមិនតមយូរទេតមឲ្យស្វិតឫសដូងផ្លូវលមួកស្រឡះទៅយើងហូបថ្នាំកាពះនេះវាលឿនវាត្រជាក់សាច់វាដកដង្ហើមមកស្រួលលែងថប់ដង្ហើមលែងចុកឆ្អឹងខ្នងលែងឆ្អល់ពោះហើយរួយកកោធូដែរអ្នកអាសាសអ្នកខ្លះអាសាកុសខ្យល់សម្រានមិនសូវលក់សាបអសល់ក្នុងមួយយប់សពច្រើនល្វើល្វាយហ្នឹងក៏ដោយសារជំងឺហ្នឹងដែរហើយមុខក៏មិនស្រស់ស្រាយដែរវាស្លុបស្លុបស្លុបវាគ្មានអូគ្មានអារម្មណ៍នឹងនៅនឹងខ្លួនទេអ្នកកើតជំងឺហ្នឹងដូចថាវាស្មុកស្មាញវាពិបាកក្នុងខ្លួនដោយសារក្តៅសាច់នេះស្វែងក្តៅរហូតវាមិនស្រួលទេដល់អញ្ចឹងហូបថ្នាំខ្ញុំទៅគឺប្រហែលឆ្នាំក៏ជាដែរនឹងតំណាក់កាលទី1តែកន្លះឈុតទេជាហើយចំណែកថ្នាំកាពះ3កញ្ចប់ឬដងបាតតែកន្លះឈុតទេគឺកន្លះឈុតសម្រាប់អ្នកតំណាក់កាលទី1ទី2ហ្នឹងចំណែកអ្នកតំណាក់កាលទី3ទី4តើតែមួយឈុតអ្នកប្រហែលឆ្នាំក៏មួយឈុតជាដែរគឺតែ6លីត្រកាពះ9កញ្ចប់អឺឬដងបាតអឺ6លីត្រហ្នឹងគឺជាមួយថ្ងៃតែ2ពេងកោទិញម្ដងគឺជាមួយជីវិតអត់មានងាកមកទិញណាំហ្នឹងមកទិញណាំក្រោយមកទិញអត់ទេគឺជាជារហូតប៉ុន្តែតមិនបានគឺតាតមិនបានក៏មិនជាដែរអញ្ចឹងបានសំខាន់ណាស់សុខភាពបងប្អូនហើយជាកិច្ចបញ្ចប់នេះខ្ញុំសូមជូនពរបងប្អូនដែលមានជំងឺនឹងដែលមើលឃ្លីបវីដេអូពេលវេលាដ៏មានតម្លៃនេះសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អធ្វើដំណើរទៅណាឲ្យបានសុខសប្បាយតាមផ្លូវរ